Hello everyone. Today I'm going to show you how to make the best banana bread. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំប៉័ងចេកដ៏ឆ្ងាញ់ពិសេសចាសដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Add flour, baking soda, baking powder and salt into a mixing bowl. Mix until well combined. ចាដូច្នេះយើងដាក់ម្សៅមី baking soda, baking powder ហើយនិងអំបិលហើយយើងលាយវាឲ្យសព្វ Mash the frozen then thaw bananas. ចាដូច្នេះយើងជ្រុំចេកដែលយើងបានដាក់ក្នុងទូកកហើយទុកវាឲ្យបានរលាយនោះឲ្យបានល្អិតៗ Place butter and sugar into a mixing bowl and beat it until light and fluffy. ចាដូច្នេះយើងដាក់ butter ហើយនិងស្ករសចូលទៅក្នុងចានធំមួយហើយយើងវាយវាឲ្យសព្វ Add eggs, sour cream, banana and vanilla. Mix until well combined. ដាក់ពងមាន់ sour cream, ចេកហើយនិងទឹក vanilla ចូលហើយយើងលាយវាឲ្យសព្វ Add the flour mixture. Mix by hand. Mix until well combined. ចាដូច្នេះយើងចាក់ម្សៅដែលយើងបានលាយពីមុនចូលហើយយើងវាយវាដោយដៃឲ្យបានសព្វ Chop the walnut ហើយយើងហាន់ walnut ឲ្យបានល្អិតបន្តិច Add the walnut, mix until well combined. ចាដូច្នេះយើងដាក់ walnut ចូលហើយយើងលាយវាឲ្យសព្វ Oil the pan with butter. ចាដូច្នេះយើងលាបចានដុតនំប៉័ងនិងប្រេងឬ butter. Pour the batter in. ចាដូច្នេះយើងដាក់ម្សៅដែលយើងបានលាយនោះចូល Peel and slice 1.5 banana. ចាដូច្នេះយើងហាន់ចេកមួយឬពីរសម្រាប់ដាក់ពីលើ This decoration will make the banana bread look more gourmet. នៅពេលដែលយើងតុបតែងខាងលើហើយយើងដុតទៅមើលទៅគួរឲ្យចង់ញ៉ាំមែនតើចានំប៉័ងចេកនេះឆ្ងាញ់មែនតើបងប្អូនអាចធ្វើលក់នៅ coffee shop បាន Bake it for 1 hour or until the toothpick come out clean. ចាដូច្នេះយើងដុតវា1ម៉ោងឬនៅពេលដែលយើងយកឈើទូចមួយចាក់នៅចំកណ្ដាលហើយអត់ជាប់ម្សៅសោះនោះទើបវាឆ្អិន Alright, our banana bread is done now. Isn't that look delicious? Yummy? ចាបងប្អូនឥឡូវនេះនំប៉័ងចេកយើងឆ្អិនហើយចាមើលទៅស្អាតអត់គួរឲ្យចង់ញ៉ាំអត់បងប្អូន Do you guys want some? I hope you guys will give this a try. ចាខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើញ៉ាំហើយបើចង់ធ្វើលក់ក៏បានដែរ ប
បងប្អូននៅស្រុកខ្មែរសាប៊ូចេកណាំវ៉ាបងប្អូនអាចប្រើចេកណាំវ៉ាបាន Tastes amazing and it's moist as well. And you have the kick of the chocolate chip. It's really good. I love it. With a cup of coffee and tea. Delicious. And when the camera's off, it's gonna be gone. Thank you. Okay, thank you, Rose. Thank you.